សូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានថ្មីៗចំនួន2ដែលព័ត៌មានទី1នេះគឺព័ត៌មានដែលទើបតែកើតឡើងក្តៅៗតែម្ដងភ្ញាក់ផ្អើលស្ងាត់ស្ងាត់ DJ Lion ត្រូវសមត្ថកិច្ចចាប់ខ្លួនពីបទជួញដូរគ្រឿងញៀនផ្ទុះការភ្ញាក់ផ្អើលពេញបណ្ដាញសង្គម Facebook កាលពីប្រហែលម៉ោងមុននេះអតីតពិធីករដ៏មានប្រជាប្រិយភាព DJ Lion ត្រូវបានសមត្ថកិច្ចចាប់ខ្លួនពីបទជួញដូរគ្រឿងញៀនខុសច្បាប់តាមរយៈបណ្ដាញសង្គមផ្លូវការរបស់នគរបាលប្រឆាំងគ្រឿងញៀន Antidrugs Department បានរៀបរាប់យ៉ាងច្បាស់ៗថាបានចោទចាប់ខ្លួនតារាប្រុសរូបនេះយ៉ាងពិតប្រាកដណាស់ដោយនៅក្នុងផេកផ្លូវការរបស់នគរបាលប្រឆាំងគ្រឿងញៀន Antidrugs Department បានរៀបរាប់យ៉ាងដូចនេះថានៅរាត្រីថ្ងៃទី18វេលាម៉ោង 21:10 នាទីដល់ម៉ោង 2:30 នាទីយប់ឈានចូលថ្ងៃទី19ខែធ្នូឆ្នាំ2018កម្លាំងជំនាញក6នៃមន្ទីរប្រឆាំងគ្រឿងញៀនបានចុះប្រតិបត្តិការនៅមុខមជ្ឈមណ្ឌលកំសាន្តរកស្ថិតក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញក្រោយពីបានឃើញនិងឮដំណឹងនេះភ្លាមធ្វើឲ្យអ្នកគាំទ្រជាច្រើនសឹងតែមិនជឿថាមានរឿងបែបនេះកើតឡើងឡើយព្រោះថាមួយរយៈពេលចុងក្រោយនេះគឺគេមិនសូវឃើញលោកបង្ហាញមុខនៅក្នុងកម្មវិធីដូចមុនមែនចាប្រិយមិត្តទស្សនិកជនពិធីករដែលមានប្រជាប្រិយភាពចាអ្នកណាអ្នកណាក៏ស្គាល់ដែរ DJ Lion ចានៅក្នុងស្ថានីយ៍ទូរទស្សន៍ CTN ចាជាពិធីករមួយរូបដែលមានប្រជាប្រិយភាពពេលនេះត្រូវបានចាប់ខ្លួនពីបទជួញដូរគ្រឿងញៀនផងដែរសឹងមិនគួរឲ្យជឿទេថាជាអ្នកសិល្បៈមួយរូបក៏ជាអ្នកដែលមានឈ្មោះបោះសម្លេងបែរជាទៅប្រព្រឹត្តរឿងខុសច្បាប់បែបនេះសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ឥឡូវមកតាមដានព័ត៌មានបន្តអណិតណាស់តារាកំ pl ែងសានម៉ៅពេលនេះចូលមន្ទីរពេទ្យសង្គ្រោះបន្ទាន់កាលពីថ្ងៃទី17ខែមិនិលកន្លងទៅគេដឹងថាតារាកំ pl ែងសានម៉ៅត្រូវបានក្រុមគ្រួសារបញ្ជូនមកកាន់មន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់ម្ដងរួចមកហើយយ៉ាងណាមិញកាលពីពេលថ្មីៗនេះទៀតតារាកំ pl ែងរូបនេះស្រាប់តែត្រូវបានក្រុមគ្រួសារបញ្ជូនមកកាន់មន្ទីរពេទ្យម្ដងទៀតបន្ទាប់ពីមានអាការៈជំងឺធ្វើទុកខ្លាំងសារជាថ្មីបើតាមលោកអឹមជីវ៉ាដែលបានចុះទៅសួរសុខទុក្ខតារាកំ pl ែងរូបនេះដល់មន្ទីរពេទ្យបានរៀបរាប់ឲ្យដឹងថាតារាកំ pl ែងនីសានម៉ៅពេលនេះកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាឡាម៉ែត2ទៅ3ថ្ងៃមកហើយនៅក្នុងអាគារបេះដូងដោយសារជំងឺបេះដូងចំហនិងហើមសួតមកដល់ពេលនេះបើតាមព័ត៌មានគឺនីសានម៉ៅនៅពុំទាន់មានអាការៈធូរស្បើយនៅឡើយទេដោយកំពុងស្ថិតក្នុងបន្ទប់សង្គ្រោះបន្ទាន់និងក្រោយតាមដានរបស់ក្រុមគ្រូពេទ្យការចូលមន្ទីរពេទ្យជាថ្មីរបស់តារាកំ pl ែងសាន់ម៉ៅដែលជាតារាកំ pl ែងមួយរូបសម្បូរទៅដោយសំនួនវោហារស័ព្ទរូបនេះបានធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្រជាច្រើនសម្ដែងអារម្មណ៍អាណិតយ៉ាងខ្លាំងក្នុងនោះក៏មានការជូនពរដល់តារាកំ pl ែងរូបនេះឲ្យឆាប់ជាសះស្បើយពីអាការៈជំងឺផងដែរចាប្រិយមិត្តទស្សនិកជនតារាកំ pl ែងជើងចាស់គឺចូលមន្ទីរពេទ្យនឹងជាបន្តបន្តផងដែរ
ដោយសារតែពួកគាត់មានវ័យចាស់ទៅហើយអញ្ចឹងគឺមានជំងឺបៀតបៀនច្រើនដោយចាលោកតាសាន់ម៉ៅអញ្ចឹងគឺគាត់បានចូលសម្រាកនិងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យផងដែរចាសសូមជូនពរឲ្យលោកតាឆាប់ជាសះស្បើយនិងបានមកចូលរួមកំ pl ែងចាសដើម្បីឲ្យប្រិយមិត្តទស្សនិកជនក៏ដូចជានាងខ្ញុំបានសើចកំសាន្តម្ដងទៀតផងដែរសម្រាប់ព័ត៌មានទាំងពីរក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមកុំភ្លេចចុចចុច Subscribe និងចុចរូបកណ្ដឹងផងណាដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមសូមអរគុណនិងសូមគោរពលា